Oh, ดีเจเนี่ยโอ้បាទជម្រាបសួរពុកម៉ែពូមីងបងប្អូនឥឡូវនេះជិះកង់មកលេងក្រោមហើយឃើញក្មេងៗហើយហក់ទឹកលេងបងប្អូនតែឥឡូវទៅទេសនាជាមួយខ្ញុំបងប្អូនទឹកនេះទឹកស្រះបងប្អូនបាទនេះស្រះធំណាស់ស្រះមកក្មេងៗមកលេងទឹកមកខ្វៀកកោឃើញតែឃើញដល់អនុស្សាវរីយ៍នេះអូហេកោនេះស្អាតហើយនេះលើចុលហើយលើចុលចេះសំដែងទៀតចុំគេឡើងអត់ហត់ចឹងហ៎ดีเจเนี่ยអូនឡើងទៀតអូអូនសុបាយអត់អូនសុបាយអត់ចាំបាយអត់សុបាយពេញក្មេងមកអញ្ចឹងបងប្អូនណាឃើញដល់កាលពីយើងនៅក្មេងៗទៅតូចដែរហើយទៅខ្វៀកោមកូនណាគេអូនសាសាមែនសាសាណែកូនហ្នឹងអូនទីមានកពើមានកពើទេហេចាំបើខាន់ហេណោះហាលទៅណោះតើហាលប៉ុណ្ណានេះហ៎ចុងចុងឈើឡាហេពីណាអូដាហ៎ហ៎ចុំមកអើយដល់ទៅតាមលេពួនដល់ទៅតោនយកអស់ដៃអូនចុំសិនអ្នកខ្លាំងហែទឹកបណ្ដោយអត់មកតរៀងឯនេះឯច័ន្ទបាទតរៀងនេះចាំជិះរៀងមកបានរៀងគួរអូរៀងគួររៀងដាក់ទីម៉ានហើយចុំអូនទៅណោះហ្នឹងមកវិញអើមកវិញ
លអើជើងបុកសសលចូលម៉ៅនោះខ្លាំងណាស់នោះយកពៀនណានោះហៅយកពៀនយោយោបាច់ចាំទៅទូទៅស្មានហ្នឹងក៏មកចេះដែរណាមានកោមើលអត់មានអឺមានចាំដឹកកោទៅផ្ទះបងហើយអានោះមកក៏អត់ចេះវោឆ្ងាយមែនបើយើងដឹកកោទៅក៏អត់ចេះទេបើយើងទៅខ្លួនតែអញ្ចឹងឃើញសាមជុំទៅអត់ចេះបណ្ដោយโอเคมอนิตรัยตรงเอ้ยสามเอ้ยអើសស្ដីប្រមាណពមីបងប្អូនឥឡូវនេះខ្ញុំមកដល់នៅវាលស្រែរហល់ហេវហើយសំខាន់នៅក្មេងលេងទឹកហ្នឹងបងអឺយកកោទៅចងឲ្យហើយលេងទឹកហ្នឹងព្រោះសบายមិនស្ទើនេះសម័យដើមយកណាមកហេហើយយើងដាក់ទឹកកោឲ្យហើយយកផ្លាស់កោឲ្យហើយមកចំណងម៉ែលេងទឹកទល់ល្ងាចហើយបទពិសោធន៍ពិសេសគឺថានៅពេលលេងទឹកយើងអត់ហ៊ានទៅផ្ទះទេហើយបើទៅផ្ទះឥឡូវហ្នឹងគឺថាខ្លាចម៉ែដឹងទៅម៉ែវាយចឹងអញ្ចឹងវិធីសាស្ត្រតែមួយគត់គឺយករងចាំដល់ល្ងាចទៅយកគោទៅផ្ទះបណ្ដោយដល់ពេលយកគោទៅផ្ទះបណ្ដោយគាត់ឃើញគោស៊ីឆ្អែតដូចឆ្អែតទៅគាត់អត់ថាអីហើយអត់ដឹងទៅយើងមួយទឹកឯងដូចស្អីយើងសាខាវិញស្ងួតអស់ហើយអាហ្នឹងវិធីសាស្ត្រដែលមួយទឹកឲ្យម៉ែដឹងតាមពិតគាត់ដឹងហើយបើគាត់ដោយសារគាត់ហ៊ានថាឲ្យដោយសារគោវាឆ្អែតហ៎ហើយនៅខ្ញុំឃើញគោស្អាតមែនទែនហើយមកលេងទៅមើលគោទីមែននេះគោនេះស្អាតមែនទែនអឺជាប្រភេទអឺគេហៅថាគោនោះគោកូនកាត់ណាស្អាតមែនទែនគោនេះដែលវាកំពុងស៊ីហ៎ហើយជុលបងប្អូនកូននេះជុលគេអូទៅហាមើលថាបងប្អូនកូននេះស្អាតមែនតើអត់តន់ខ្លោះទេបាទហើយនៅខ្លុំកលហើយទេមើលកាមេរ៉ាអូឌឺចាំបាទបងប្អូនខ្ញុំមកមើលប្រភេទកូននេះស្អាតមែនតើហើយពុកម៉ែពូមីងបងប្អូនហើយវីដេអូនេះគ្រាន់តែជាការរំលឹកអនុស្សាវរីយ៍យើងកាលពីនៅក្មេងៗអីហើយសូសบายសบายថាមានខែប្រាំងអញ្ចេះវាក្តៅអញ្ចឹងទៅចងគោហើយបែកញើសគឺហក់ទឹកតែម្ដងមែនអូនវ៉ាអូខេហើយពុកម៉ែពូមីងបងប្អូនហើយកុំភ្លេចតាមដានទស្សនាវីដេអូអបផ្សេងៗទៀតខ្ញុំនឹងព្យាយាមមកថតចែកជូនពុកម៉ែពុកមីងបងប្អូនបានទស្សនាថាពិតអ្នកណាក៏ដូចអ្នកណាដែរឲ្យតែកើតនៅក្នុងតកូលនៅតាមជនបទសុកស្រែអីលើកលែងតែករណីថាកូនអ្នកក្រងអីទេគេអត់ធ្លាប់ឆ្លងកាត់ណាប៉ិនបើកូនអ្នកសុកស្រែមានគោមានកបីអ្នកខ្លះចាំកបីទៀតមានគោមានកបីអីចឹងទៅគឺថាស្គាល់រសជាតិហ្នឹងរសជាតិទលេងទឹកលួចម៉ែទៅលេងទឹកអីចឹងស្គាល់រសជាតិបែបហ្នឹងហើយតែឡូវនោះចង់ដឹងតើសុភីអារម្មណ៍មកអូននោះអេតណាអីមើលរៀវខ្យងមកអូអូយឌូកោចាប់ចាប់កពិតបើគ្នាដាក់គ្នាដេញគ្នាទៅនោះវិញអើយបើ
บายปุ๊กไม้ปุ๊กมิ้งบอมโอนยืงกมรอแกหาตากมรอบานจูบโอนเลยตึกเจ้าแล้วไงนี่แกมันนอนให้มันเลยตึกมาปูนไม้เคยได้มาไหนนี่นี่นี่มากันนอนที่ไหนเออจับมันดิบังมือเนี่ยบังมือดูปัดตู้นะไอ้พ่อไอ้พ่ออ่อนชื่อกันทำอะไรมันลับลับนี่มาจับเงือบออกนี่ว่ะโอ้ยเนี่ยนะอะไรลับลับลับตะเก๋เฮ้ยตัวตัวน้องที่ตัวน้องที่เฮ้ยโอ้ยโอ้ยมามาบูนเนี่ยลับมาจับนี่ทรับทรับเลยเนี่ยทรับเลยเนี่ยน่าจะยิ้มให้ตะวันอยู่ยังไงตาตาเอาไหนเออสะจมูกตึกจอให้จำเงือบล้างต้องเอาขนาดนี้มั้งฮะถึงปีเคยได้ก่อนมันสควอตได้มือขมังไอ้เนี่ยมันรับไหมมาจุ่มเนี่ยว่าอันเออตา1 2 3 4 5 6 7 8 9 10โอเคปกไม้ภูมิของพวกนายทอดจะจูนปนังนี่โอ้สำคัญนะมีดาวดาวนี้ดาวจังกรีมาดาวดาวคลาสมีดาวจังกรีมีดาวเชอดาวเอฟซีอย่างนี้ហើយបើពីសម័យខ្ញុំវិញមានដើមអាស័យនៅតាមអូអញ្ចឹងអូខែទឹកឡើងវិញបាច់តែឥឡូវទៅមើលឲ្យទឹកកោស្មាននេះម៉ោង2ម៉ោង3ជាងនេះណាចូលគេតាអូខែក្តៅចេះបងប្អូនណាបងអូអ
đi mê biết không. Nghe ta, ai cô ta ta.